ប្រមុខការទូតសហភាពអឺរ៉ុបថាប្រជាជនភូមានៅបន្តស្លាប់ក្រោមការការពារភូមិសាស្ត្រនយោបាយរបស់ចិននិងរុស្ស៊ីគឺការពាររបបសឹកនៅចំពោះមុខការសម្លាប់យ៉ាងសាហាវព្រៃផ្សៃភូមិសាស្ត្រនយោបាយនៅតែបែងចែកសហគមន៍អន្តរជាតិនិងរាំងខ្ទប់ការឆ្លើយតបប្រកបដោយការរួមសហការគ្នានេះគឺជាប្រសាសន៍លើកឡើងរបស់ប្រមុខសហភាពអឺរ៉ុបដែលសម្ដៅបរិហារប្រទេសចិននិងរុស្ស៊ីលោកជូសេបូរ៉ែលដែលត្រូវបានស្រង់ប្រយោគដែលលោកបានសរសេររៀបរាប់នៅក្នុងប្លុករបស់លោកតាមរយៈ Hindustan Times គឺថាលោកមិនមានការភ្ញាក់ផ្អើលទេដែលក្រុងប៉េកាំងនិងមូស្គូខំប្រឹងរាំងខ្ទប់ដំណោះស្រាយរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនៅក្នុងការដាក់ទណ្ឌកម្មហុំព័ទ្ធអាវុធដែលជាកិច្ចខិតខំប្រឹងប្រែងអន្តរជាតិរួមគ្នាក្នុងការបញ្ឈប់ការបង្ហូរឈាមនៅក្នុងប្រទេសភូមាលោកបានពោលពាក្យបន្តថាពិភពលោកយើងនេះតក់ស្លុតជំនួសចំពោះការដែលរបបសឹកសម្លាប់ពលរដ្ឋឯនៅភូមាហើយលោកទទួលបានរបាយការណ៍ថាការពីថ្ងៃសុកពួកយោធាសម្លាប់មនុស្សដល់ទៅ80នាក់នៅបាហ្គោសម្រាប់សហភាពអឺរ៉ុបគឺរួមគំនិតផ្ដួចផ្ដើមការទូតក្នុងជំហរដ៏រឹងមាំដើម្បីសម្របសម្រួលឲ្យជិតស្និទ្ធនឹងដៃគូដទៃទៀតប៉ុន្តែការប្រជែងភូមិសាស្ត្រនយោបាយនៅភូមាបង្កលក្ខណៈយ៉ាងលំបាកនៅក្នុងការស្វែងរកមូលដ្ឋានដូចគ្នាដើម្បីបញ្ចប់អំពើហិង្សានិងធានាថាប្រជាធិបតេយ្យភូមាត្រឡប់មកជានាវិញប្រមុខការទូតសហភាពអឺរ៉ុបរុកនោះបានសង្កត់ធ្ងន់ថានៅចំពោះមុខការសម្លាប់យ៉ាងសាហាវក៏ដោយក៏ភូមិសាស្ត្រនយោបាយបែងចែកសហគមន៍អន្តរជាតិហើយរាំងខ្ទប់ការឆ្លើយតបប្រកបដោយការរួមសហការគ្នាអំណះអំណាងថាអ្វីទៅជាភូមិសាស្ត្រនយោបាយគឺលោកបូរ៉ែលចង្អុលថាភូមិសាស្ត្រនយោបាយភូមាគឺជាចំណុចយុទ្ធសាស្ត្រសម្រាប់កិច្ចប្រួយផ្ដើមផ្លូវមួយខ្សែក្រវ៉ាត់មួយភូមាផ្ដាល់ឲ្យនៅកំពង់ផែទឹកជ្រៅដល់ចិនឆ្លងកាត់មហាសមុទ្រឥណ្ឌាជាច្រករបៀងសេដ្ឋកិច្ចទៅកាន់សមុទ្រចិនខាងត្បូងហើយប្រទេសដែលជាសម្ព័ន្ធមិត្តអាមេរិកជឿនលឿនដូចជាជប៉ុនកូរ៉េខាងត្បូងសង្ហបុរីមានសេដ្ឋកិច្ចជាប្រយោជន៍ដ៏ធំនៅក្នុងប្រទេសភូមាចំណែករុស្ស៊ីវិញគឺជាប្រទេសធំទី2ដែលផ្គត់ផ្គង់អាវុធឲ្យពួកយោធាភូមាដូច្នោះហើយលោកយល់ឃើញថាលោកមិនភ្ញាក់ផ្អើលទេដែលពួកគេទាំងនោះវេតូដើម្បីប្រយោជន៍ផ្ទាល់ខ្លួននៅឯក្រមប្រឹក្សាសន្តិសុខចិនកត់ខំការពារប្រយោជន៍យុទ្ធសាស្ត្រនៅក្នុងប្រទេសរបស់ខ្លួនហើយក្រមរបរហាដែលរុះរើរដ្ឋាភិបាលដ៏ធំមួយដោយនឹងប្រទេសរុស្ស៊ីដែរគឺថាគ្រាន់តែជាកិច្ចការផ្ទៃក្នុងរបស់ភូមាប៉ុណ្ណោះមន្ត្រីជាន់ខ្ពស់ចិនត្រូវបានគេដឹងថាបានទៅធ្វើទស្សនកិច្ចយ៉ាងសម្ងាត់ជាមួយនឹងរបបយោធាភូមាដើម្បីសន្ទនានឹងរបបយោធាភូមាឲ្យក្រុមមួយនេះការពារប្រយោជន៍ចិនគម្រោងចិនធំធំនៅក្នុងប្រទេសហើយក៏បានប្រាប់ឲ្យក្រុមយោធាត្រូវតែចាត់វិធានការរាល់ការផ្សាយព័ត៌មានទាំងឡាយណាដែលធ្វើឲ្យប៉ះពាល់ដល់មុខមាត់របស់ចិនទៀតផងប្រជាជនភូមាដែលខឹងសម្បាចំពោះការដែលចិនចេញនៅសេចក្តីវេតូលើដំណោះស្រាយឬសេចក្តីថ្លែងការណ៍ថ្កោលទោសណាមួយដែលជាការបោះឆ្នោតរួមរបស់ក្រុមប្រឹក្សាសន្តិសុខគឺពួកគេបានឡោមព័ទ្ធស្ថានទូតចិនរាល់ថ្ងៃចោទប្រកាន់ចិនថាការពាររបបសឹកនិងបំផ្លាញផលប្រយោជន៍រោងចក្រចិនក៏ដូចជាបើកយុទ្ធនាការធ្វើពាក្យឯកាទំនិញចិនបណ្ដាញទូតចិននិងរហូតដល់គម្រាមវាយបំបែកបំពង់បង្ហូរប្រេងចិនដែលជាប្រយោជន៍ធនធានប្រេងនិងឧស្ម័នរាប់រយលានដុល្លាររបស់ចិននៅក្នុងប្រទេសភូមាក្រៅតែពីរឿងភូមិសាស្ត្រនយោបាយលោកបូរ៉ែលបានយល់ឃើញថាស្ថានភាពនៅភូមាគឺស្មុគស្មាញខ្លាំងណាស់ដោយសារតែមានក្រុមជាពន្ធុច្រើនដល់ទៅ135នៅក្នុងតំបន់ព្រំដែនជាមួយគ្នាហើយក្រុមខ្លះជាក្រុមគ្មានសញ្ជាតិដូចជារ៉ូហីនយ៉ាគឺថាជារួមក្រុមជនជាតិភាគតិចភូមានិងក្រុមរដ្ឋាភិបាលកណ្ដាលមានចំនួនជាមួយគ្នាតាំងពីបានឯករាជ្យមកត្រង់ចំណុចនេះហើយដែលរុស្ស៊ីថាការដែលដាក់ទណ្ឌកម្មទៅលើរបបយោធាភូមាគឺនឹងធ្វើឲ្យបញ្ហានៅក្នុងប្រទេសមួយនេះកាន់តែស្មុគស្មាញហើយអាចនឹងរុញប្រទេសឲ្យចូលជ្រោះនៃសង្គ្រាមស៊ីវិលក្រសួងការបរទេសរុស្ស៊ីបានយល់ឃើញថាការដាក់ទណ្ឌកម្មប្រឆាំងនឹងអាញាធិបតេយ្យភូមាជារឿងដ៏អត់ប្រយោជន៍ធ្វើឲ្យភាគីទាំងសងខាងពាក់មុខយកដាក់គ្នាហើយចុងក្រោយជំរុញឲ្យប្រជាជនប្រទេសនេះក្តៅក្រហាយហើយប្រជាជននោះគឺនឹងបង្កឲ្យមានសង្គ្រាមស៊ីវិលទៅវិញយ៉ាងណាក៏ដោយក្តីលោកបណ្ឌិតសាសាដែលជាសមាជិកជាន់ខ្ពស់នៃសម្ព័ន្ធភាពជាតិដើម្បីលទ្ធិប្រជាធិបតេយ្យបានឲ្យដឹងថាការដែលមិនដាក់ទណ្ឌកម្មលើរបបយោធាឲ្យទាន់ពេលវេលាទៅវិញទេដែលធ្វើឲ្យហិង្សាកើតមាននៅក្នុងប្រទេសរបស់លោកជារៀងរាល់ថ្ងៃហើយឈានដល់ការបង្ហូរឈាមគ្មានសារៈសារានលោកថាប្រសិនបើកម្លាំងប្រដាប់អាវុធរបស់ប្រទេសដែលគួរតែការពារប្រទេសភូមាបែរជាបន្តយកប្រជាជនឯងធ្វើជាសត្រូវគឺវាបង្កឲ្យមានគ្រោះថ្នាក់ដល់ប្រទេសណាស់ហើយសង្គ្រាមស៊ីវិលដ៏ធំដែលមិនធ្លាប់មានអាចនឹងកើតឡើងស្រដៀងគ្នានេះដែរកងកម្លាំងគាំទ្រលទ្ធិប្រជាធិបតេយ្យនៅភូមាបានសម្ដែងទស្សនៈថាបើគ្មានការដាក់ទណ្ឌកម្មពីអន្តរជាតិលើរបបយោធាទេគឺអាចនឹងធ្លាក់ចូលទៅក្នុងសង្គ្រាមស៊ីវិលជាពុំខានប៉ុន្តែឥឡូវនេះកងកម្លាំងគាំទ្រលទ្ធិប្រជាធិបតេយ្យកំពុងស្ថិតនៅក្នុងដំណ
នើរការនៃការកសាងកងទ័ពបង្រួបបង្រួមជាតិមួយជំនួសដោយកងកម្លាំងយោធាដែលមានស្រាប់គឺយោធាតាតម៉ាដាយបាទតាមរដ្ឋមន្ត្រីក្រសួងការបរទេសបារាំងបានឲ្យដឹងថាសហភាពអឺរ៉ុបកំពុងត្រៀមដាក់ទណ្ឌកម្មលើក្រុមហ៊ុនមួយចំនួនទៀតដែលបម្រើឲ្យរបបយោធាទាំងក្នុងនិងក្រៅប្រទេសខណៈសហភាពអឺរ៉ុបបានដាក់ទណ្ឌកម្មលើមន្ត្រីមួយចំនួនរួចទៅហើយដែលជាប់ទាក់ទងនឹងរបបយោធាក៏ដូចជាការចាត់វិធានការជាបន្តបន្ទាប់ប្រឆាំងនឹងបុគ្គលនិងក្រុមហ៊ុនណាទាំងឡាយដែលគ្រប់គ្រងដោយរបបយោធាលោកបារ៉ាក៏សង្ឃឹមថាដំណោះស្រាយភូមិអាចកើតឡើងជាការរួមចំណែកពីប្លុករបស់សហភាពអឺរ៉ុបទាំងមូលគឺលោកថាប្លុកអឺរ៉ុបមិនអាចដាច់ខាតនៅក្នុងការទទួលស្គាល់របបរដ្ឋប្រហារថាជារបបស្របច្បាប់ដែលផ្ដួលរំលំរដ្ឋាភិបាលតាមបែបប្រជាធិបតេយ្យសហភាពអឺរ៉ុបអាមេរិកនិងអង់គ្លេសបានដាក់ទណ្ឌកម្មទៅលើពួកយោធាភូមិប៉ុន្តែលោកថាទណ្ឌកម្មទាំងនោះពុំមែនជាគោលនយោបាយទេហើយត្រូវតែមានវេទិកាការទូតដើម្បីចាប់ផ្ដើមកិច្ចសន្ទនាក្នុងគោលដៅស្ដារប្រជាធិបតេយ្យភូមិតាមដែលសហភាពអឺរ៉ុបឃើញនៅឆន្ទៈដ៏ច្បាស់និងក្លាហានរបស់ពលរដ្ឋភូមិបើតាមអន្តរការទទួលបានពីសមាគមក្រមសិទ្ធិមនុស្សនៅក្នុងប្រទេសភូមាចំនួនអ្នកស្លាប់ព្រោះតែធ្វើបាតកម្មប្រឆាំងនឹងរបបរដ្ឋប្រហារមានជាង700អ្នកទៅហើយក៏ត្រឹមតែរយៈពេល2ខែប៉ុណ្ណោះនៅក្នុងរយៈពេលអំឡុងមួយឆ្នាំដែលយោធាប្រកាសដាក់ប្រទេសក្នុងគ្រាអាសន្នឧបករណ៍ដែលយោធាយកមកសម្លាប់មនុស្សសុទ្ធតែជាអាវុធធុនធ្ងន់មានប្រៀបលើបាតកោជាគ្រាប់បែកគ្រាប់កាំភ្លើងដែលឈានឲ្យក្រមសង្គមស៊ីវើប្រជាពលរដ្ឋនិងគណៈកម្មាធិការដែលទើបបង្កើតថ្មីក្នុងស្រុកប្រមូលបានផុសតាំងរាប់ម៉ឺនច្បាប់ដាក់ជូនទៅកាន់ ICC នៅក្នុងពេលជាមួយគ្នានេះមានក្រុមឧទាមចំនួន10ក្រុមដែលភាគច្រើនមកពីបណ្ដារដ្ឋធំ4គឺសានការ៉ែនកាឈិនរាខាញ់បានកំពុងការចំនួនប្រដាប់អាវុធនិងក្រុមយោធាតាតម៉ាដាវឲ្យប្រកាសរួមគ្នាឈរនៅជាមួយប្រជាជនការនេះក៏រឹតតែធ្វើឲ្យគេបារម្ភថាសង្គ្រាមស៊ីវើនៅភូមិអាចផ្ទុះឡើងគ្រប់ពេលពីព្រោះថាចំនួននយោបាយផ្ទៃក្នុងភូមិគឺពុំមានភាគីណាមួយចង់ផ្សះផ្សាដោយគ្មានកំហឹងនៅក្នុងខ្លួននោះទេស្របពេលជាមួយគ្នានេះមានអ្នកនយោបាយជាច្រើនត្រូវបានសម្លាប់ចាប់ខ្លួនដោយក្រុមយោធាហើយមានអ្នកតំណាងនយោបាយជាច្រើនបានភៀសខ្លួនទៅកាន់ប្រទេសឥណ្ឌាដែលធ្វើឲ្យគេយល់ឃើញថាកំហឹងបាតុករប្រហែលមិនអាចរំសាយបានដោយងាយៗតាមភាពរឹងរូសរបស់ពួកយោធានោះទេហើយក៏ត្រូវតែមានការផ្សះផ្សាពីបណ្ដាប្រទេសជិតខាងផងដែរប្រទេសជិតខាងនៅជាប់ភូមិនោះសុទ្ធតែជាប្រទេសយក្សនិងសុទ្ធតែជាប្រទេសដែលត្រូវបានគេមើលឃើញថាកំពុងតែចង់ធ្វើឲ្យមានតលយៈភាពភូមិសាស្ត្រនយោបាយផងដោយសារតែពាក្យភូមិសាស្ត្រនយោបាយជាគន្លឹះនៃដំណោះស្រាយវិបត្តិនយោបាយភូមិដោយលោកបូរ៉ែលលើកឡើងដែរគឺត្រូវបានគេមើលឃើញថាវាសនារបស់ប្រទេសភូមិមិនអាចសម្រេចបានដោយគូភាគីនៅក្នុងប្រទេសហើយមានតែក្រុមមហាអំណាចធំៗដែលមានឥទ្ធិពលដែលអាចសម្រេចវាសនាប្រទេសនេះបានជាមួយគ្នានឹងការព្រួយបារម្ភពីឥទ្ធិពលនៃសហរដ្ឋចិនងើបឡើងនេះគេយកឃើញថាភូមិកំពុងខ្លាចទៅជាខ្សែបន្ទាត់ក្រហមនៃការដណ្ដើមភូមិសាស្ត្រនយោបាយទាំងនៅក្នុងអនុតំបន់អាស៊ាននិងពង្រីកដល់ឥណ្ឌូ-ប៉ាស៊ីហ្វិកទៀតផងក្រុមលោកខាងលិចដែលដឹកនាំដោយសហរដ្ឋអាមេរិកអាចនឹងពិនិត្យរកឱកាសអនុវត្តយុទ្ធសាស្ត្រឥណ្ឌូ-ប៉ាស៊ីហ្វិកដែលជាគោលនយោបាយបកប្រជាធិបតេយ្យរបស់ខ្លួនហើយក៏ជាពេលវេលាអាមេរិកអាចបង្កើនតលយៈអំណាចឲ្យសម្ព័ន្ធមិត្តអាស៊ីទប់ទល់នឹងចិនពង្រីកចំនួនអាវុធរបស់ខ្លួននៅបណ្ដាប្រទេសជាប់ខាងភូមានិងចិនផងដែរឬក៏ហុំពណ៌ប្រយោជន៍ចិនយូរអង្វែងដោយការដាក់ទ័ពលោកខាងលិចនៅលើទឹកដីភូមាតែករណីនេះពិបាកទៅរួចព្រោះបណ្ដាប្រទេសក្នុងអនុតំបន់ព្រមទាំងចិននិងខៀខាំងជាដាច់ខាតម្ល៉េះហើយនៅក្នុងស្ថានភាពដែលលោកខាងលិចចេះតែបង្កើនសម្ពាធចិនគឺនឹងខ្នះខ្នែងរកវិធីសាស្ត្រផ្សេងដែរដែលចិនក៏ពេលនេះកំពុងជំរុញឲ្យអាស៊ានពិនិត្យយន្តការដែលខ្លួនអាចធ្វើបានរកដំណោះស្រាយឲ្យភូមាដែលជាគ្រួសារអាស៊ានមួយបើពំនោះសោតគេមើលឃើញថាដើម្បីគ្រប់គ្រងប្រយោជន៍របស់ចិនកុំឲ្យគ្រោះថ្នាក់ដោយសារតែដៃរបស់ពលរដ្ឋភូមានិងសម្ពាធអន្តរជាតិគឺចិននឹងដើរផ្លូវកាត់ប្រាប់ឲ្យយោធាភូមាបន្ទន់អេរីយ៉ាបាត់ដោយទទួលយកលក្ខខណ្ឌមួយចំនួនដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info